ខ្ញុំកណ្ដាលសូមនមស្ការស្វែងគុំគុណពុទ្ធគុណហើយតែសូមសូមគោរពណាស់បងបងបងប្អូនយុគីវិចារទាំងអស់ក្នុងនិងក្រៅប្រទេសហើយខ្ញុំកណ្ដាលសូមធ្វើការឡើងតលដើម្បីពិភាក្សាវិញ្ញាណនឹងបងស្រីស្នូនជាមកពីខេត្តកំពង់ចាចាពីសប្តាហ៍18ថ្ងៃអីអ្នកគ្រូ18ថ្ងៃចា18ថ្ងៃអូ18ថ្ងៃ18ថ្ងៃណាចាបងបងចូលមើលខមមិនមើលលីបងបងបាត់ពួកអួតមកអត់លើសំលេងបងបាក់សំជាក់បងមកលើសំលេងអីអើលើសំលេងច្បាស់ហេដាក់20ប៉ុណ្ណឹងជាបងជួយមកជួយខមមិនមួយទេបងលេងចង់ស្អកមិនសំលេងតែនឹងជាប់នេះរហូតរហូតចាក់ចែងហើយហើយបងបងជឿទៅអស់ច្រើនហើយអត់ទៅអស់ច្រើនហើយ3នាក់ចេះចេញទៅ3នាក់ហ្នឹងបញ្ហាបងស៊ីនូនដំបូងវាមិនដែរបញ្ហាគេគេអាចលក់អ្នកគ្រូផឹកឆ្នាំបងងយើដឹងរឿងបញ្ហាគេលក់ចាតបពីគេលក់យីដោឆ្នាំផឹកយើងទៅពិនិត្យសុខភាពដែរប៉ុន្តែពេលគេថាឈឺអីផងឆែកសុខភាពមើលអស់ហើយដល់ពេលចាឆែកសុខភាពមើលខ្លួនខ្លួនសុខភាពចឹងយើងប្រាក់ឆ្នាំហ្នឹងប្រហែលឆ្នាំតែចូលចិត្ត3ឆ្នាំណាគ្រូចឹងចាជំងឺ stress វាធ្វើຕົកមិនខ្លះវិធអីយ៉ាងដែរអត់លក់នេះគ្រូដែរអត់បញ្ហាទី1យកគេអត់លក់ចាគេអត់លក់តែពេលងើបឡើងវាអស់កម្លាំងវាអស់កម្លាំងចាអីទៀតមានតែប៉ុណ្្នឹងឯងគ្រូ2មុខចាខំខេឆាវអត់ថងខ្ញុំមើលលោកមុនខំខេឆាវមែនតែពេលតាំងវិញខ្ញុំស្ដាប់ធေါ်ស្ដាប់អីមកខ្ញុំពេលស្អីខំកាត់កាត់ចិត្តខ្លាំងពីមុនខំខេឆាវណែចាពីមុនខំខេឆាវដែរចាអត់ទេឥឡូវអត់ខំប៉ុន្តែដេកលក់ហើយហ្នឹងដេកដេកអត់លក់គេអត់លក់ហើយហ្នឹងគាត់ងើបដល់វាធ្វើទុកឲ្យយើងអស់កម្លាំងហ្នឹងចាហូបបាយបានហូបបាយបានធម្មតាគាត់ណាយយើងគេងអត់លក់ប៉ុន្តែពេលឥឡូវយើងសមាធិបាន8 10ថ្ងៃណាចាក្នុង8 10ថ្ងៃហ្នឹងវាធ្វើទុកអីធ្វើទុកអ្នកគ្រូអាទិត្យមុនដំបូងគាត់ធ្វើទុកអីទេចូលអាទិត្យទី2ធ្វើទុកខ្លាំងធ្វើទុកខ្លាំងចាពេលធ្វើទុកមកគេទុកចូលមកអាទិត្យពេញដែរអ្នកគ្រូបណ្ដាយឹមតស៊ូចាអញ្ចឹងនេះគឺមុននឹងធូរមិនត្រូវលំបាកសិនបាត់លំបាកមកទៅគាត់តស៊ូអត់ណារត់ទេពិបាកមកទៅជាប់គ្នាអញ្ចឹងពិបាកដល់មកអាទិត្យដែរតែខ្ញុំសរសើរទឹកចិត្តមកឯងតស៊ូចានៅក្នុងការអត់ធ្មត់ពីព្រោះបញ្ហាជំងឺផ្លូវចិត្ត
ញ្ហាជំងឺផ្លូវចិត្តយើងដឹងស្រាប់ហើយអឺវាផឹកឆ្នាំអត់បានជាទេចាអីចាចាផឹកឆ្នាំមានតែវិវត្តស្ទើរយើងនិយាយផ្លិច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 ចាផ្លិចខ្លោចាចាហ្នឹងមានបញ្ហាយើងបញ្ហាយើងរួចចិត្តហ្នឹងអ្នកគាត់មានយើងរួចចិត្តលើច្រើនណាស់ប្រទេសកម្ពុជាយើងច្រើនណាស់ចាតែគាត់ញ៉ាំឆ្នាំអឺតាមនឹងវាឲ្យយើងនិយាយលក់និយាយលក់ឆ្នាំរបស់អរំហ្នឹងចាតែគាត់ភាគច្រើនគាត់មករកផ្លូវធម៌ទេតែមករកផ្លូវធម៌ហ្នឹងគឺតែយើងជាថា100ថា5ចាតែ5គឺអត់ដល់តែអ្នកចង់នៅពេលដែលគាត់មករកផ្លូវផ្លូវធម៌បរិបត្តិវាងាយជាទេវស័យវាតតងរឿងកោរុំចិត្តចាបានតែយើងនិយាយបានអប់រំចិត្តនឹងហើយបានយើងធ្លាក់ទៅ stress របស់ឯងចាសំភាកដល់ឯងផ្លូវចិត្តវាជា stress រីករាយមួយធ្វើការច្រើនគូកបាល់ធ្វើការច្រើនរាងកាយយើងខ្សោយអត់កម្លាំងព្រោះឲ្យយើងនឹងបញ្ហាជំងឺបេះវៀនហើយ stress ជំងឺមួយតឹងសរសៃចាចុះសាច់ដុំអញ្ចឹងចាហ្នឹងអានឹងវាអាមកតែជំងឺផ្លូវចិត្តហ្នឹងគឺមានសភាពប៉ុណ្ណឹងវាថាຕົកឲ្យកើតជារោគថាຕົកកើតជារោគហ្នឹងឯងអ្នកគ្រូដល់ពេលយើងស្មានតែឈឺអីយើងខំតែប្រយ័ត្នមើលក្នុងខ្លួនព្យាបាលអារោគហ្នឹងថែមចាតែអាផ្លូវចិត្តនេះវាជាជាស្នូលបញ្ហាទេចាវាធ្វើឲ្យបញ្ហាទាំងអស់ហ្នឹងកាន់តែលំបាកតែលំបាកទៅវាពុំមានឈប់រសាយឯណោះដែលលួអរគុណឡានបងមានអាយឈៀតដល់ខឹងខឹងច្រើនទៀតនិយាយពីអរូបវិញគឺមានអាមនុស្សវិមាននិយាយពីចាយកដាក់រែកជន់ណាលើពួកបង7ថ្ងៃបាត់តែ7ថ្ងៃយើងបដិបត្តិយើងអត់អីទេចាតែ7ថ្ងៃក្រោយមកបងយើងបដិបត្តិទៅយើងឃើញថាវាកាន់តែធ្វើຕົកធ្វើຕົកបើវាធ្វើຕົកទៅយើងចេះតែតោះសូធ្វើយើងអត់ឈប់ទេចាខ្ញុំឃើញគាត់មានធៀបសម្រាប់អីនឹងល្អជាងបើយើងចង់មកអប់រំផ្លូវចិត្តចេញពីភាព stress នេះបានឈប់ផឹកឆ្នាំអាចឆ្នាំបានទេតោះយើងតស៊ូខ្លាំងហើយយើងតែនិយាយហើយនិយាយទៀតតស៊ូហើយសັບការទូមានរបស់គ្រូហ្នឹងប្រឹក្សាជាប់ហ្នឹងត្មងអត់ជួយនេះបានណាបើគ្រូខំប្រឹងប្រឹក្សាខំប្រឹងជួយផ្លូវដើរបង្ហាញតែយើងខ្វះខាន់តៃចាអត់ទេមួយជីវិតហ្នឹងគឺអត់ទេនៅចិត្តរបស់យើងទៅធ្លាក់ហើយយើងថាអត់មានពេលមួយចប់ខ្ញុំរវល់ចេះរវល់ចុះរវល់អីធំជាងសុខភាពផ្លូវចិត្តផ្លូវចាបើសុខភាពពីរធ្លាក់ចុះទីទៀតធ្វើអីឡើងកើតហើយអីឡើងកើតអត់ដាំចឹងឯងចាធ្វើតែរវងទីថាធ្វើតែមិនដែលធ្វើការបានមិនដែលនៅក្រំទុកទល់អន្តរជាតិឡើងធ្វើអីបានហើយឡើងឡើងចាប់របូតចាប់របូតណាចាអស់អារម្មណ៍យល់ទេមានយ៉ាងហ្នឹងអស់អារម្មណ៍មែនដែរអ្នកគ្រូខ្ញុំដេកទៅវាយូរយូរទៅវាអស់អារម្មណ៍អស់អារម្មណ៍ចាហ្នឹងហើយបានខ្ញុំមកហើយដល់ពេលអស់អារម្មណ៍ចង់ធ្វើការធ្វើអីរកលុយរកអីណាវាធ្លាក់ដល់កម្រិតធ្ងន់ណាស់ចារកអីឡើងបានហើយហើយដល់ពេលមកធ្វើវាទៅពិបាកវិញចា
តែពិបាកក្នុងកំឡុងពេលមួយដែលទៅតាមទំហំនៃសេរីទុកដែលយើងបានរងសម្ពាធចា៎ថាយើងអ្នកគាត់20ឆ្នាំអីចឹងមកសមាធិមកទៅណាធូសមាធិអីពីអតីតអីធូគឺថាគាត់ដល់20ថ្ងៃជាងអីហ៎គាត់មកខាជាងអីហ៎នេះគឺត្រូវគ្រប់វិន័យរបស់សាផងតែបើយើងមិនសិនខំប្រឹងធ្វើទេអត់មានទេអត់មានផ្លូវណាល្អជាងផ្លូវនេះទេណាខ្ញុំផ្ដាំអញ្ចឹងណាយ៉ាឥឡូវនេះសិរីຕົកយើងបានឆ្លងកាត់ឈឺជោគចាប់មួយសប្តាហ៍លំបាកមួយសប្តាហ៍ហើយដល់ថ្ងៃទី2មានថា4ថ្ងៃក្រោយបានមកធូចាសរុបទាំងអស់18ថ្ងៃឥឡូវធូនធូយ៉ាងម៉េចខ្លះតាប្រែខ្លួនធូឲ្យយើងដេកលក់ស្រួលអាម៉ាណាបាទឥតមុនហ្នឹងដេកអត់ស្អាតស្អីលក់អីណាបងដេកលក់ស្រួលចាអត់ផឹកតាមទីទេឈប់ផឹកតាមពីថ្ងៃយើងអ្នកធូអីតែវិញឯងមកមុនដបមកបន្តថាមិនតែយើងបាញ់ឆ្នាំបានឥឡូវយើងគេងលក់ស្រួលចាក្នុងខ្លួនយើងក៏វាស្រួលហើយលែងចុកលែងចាប់ចាក៏មិនវាវាក្តៅវាក្តៅក្នុងខ្លួនយើងមកប្រកដីវាបាន 60% ចាជាងនៅសល់បញ្ហា 40% ទៀតចា 40% ទៀតនឹងយើងអនុវត្តទៀតទៅក្នុងសាធ្វើសមាធិវិបស្សនាមិនយើងធ្វើតែរយៈពេលខ្លីទេយើងមិនធ្វើជាប់មកជីវិតដំណចាអញ្ចឹងមកបានធូរ 60% យើងក៏ត្រៃអរនេះខ្ញុំឃើញមកមានការអត់ធ្មត់តស៊ូមិនស្ដាប់ខ្ញុំសួរអ្នកដែលគាត់មានបញ្ហាបាក់ផ្លូវចិត្តតែគាត់មកហាត់នឹងទីនេះថាគាត់ចេះតស៊ូអញ្ចឹងដែរពេលឃើញវីដេអូគេឡាយគេបានធូរបាត់អីហ្នឹងណាសុទ្ធតែគេតស៊ូណាលោកมันជាស្រួលទេអាយតាមធ្វើមិនគ្រប់វិន័យធ្វើអីតាមអារម្មណ៍ធ្វើអីតាមចិត្តហ្នឹងទៅអស់វិញលបសាដើមវិញថ្ងៃជាចាតើទៅទៀតមកតែដាក់វិន័យខ្លួនឯងមកប្រហែលធ្វើធម៌មកប្រហែលហូបបាយមកប្រហែលទៅសម្រាប់អីដាក់វិន័យខ្លួនឯងបានមកចាប់ទៅណាចាមានណាជួយប្រឹក្សាយើងតែយើងបានចូលក្នុងក្រុមអឺបធរបកខាត់កិលេសចាចូលស្តាប់ទៅមានសំណួរមានអីបកស្រាយជារីរយយកឯងគម្របអវត្តមានណាក្នុងមង្គលខ្លាំងណាចាព្រោះអ្នករៀននៅតែមានបន្តបន្តអញ្ចឹងយ៉ាងអ្នករៀននឹងគឺមានបន្តបន្តអញ្ចឹងឯងមិនអស់ឯងអ្នកជួនកាលអ្នកណារៀនរៀនបាត់មុខចឹងទៅអ្នកថ្មីគេចូលមកវិញច្រើនយើងវាតែចិត្តមិនហោហាយចឹងទៅព្រោះអីកិច្ចការងារយើងនឹងធ្វើបន្តចាបើយើងឈប់បានវាអត់មានរៀនណារៀនជាងនិយាយចុងក្រោយនៃ5ផ្នែកទៅបងបងប្អូនប្អូនមហាជនដែលគាត់បានស្ដាប់កាជជែកជាមួយខ្ញុំឯងបងនេះចង់5ផ្នែកទៅខ្ញុំសូមចង់5ផ្នែកថាបងបងប្អូនណាកាលឆ្នាំមួយដេកអីអញ្ចឹងសូមឲ្យមកបាក់បាត់ធរនេះមកឲ្យវាអំបីវាដាច់ឆ្នាំមួយដេកយើងប្រើយូរយូរទៅក៏វាមិនល្អណាស់ចាចាយូរណាស់ដែលគាត់មានពិបាកបញ្ហារឿងការតាមបែបគាត់មានសធាគាត់ជិះមកចាបើតើយើងមានសធាដែរនោះហ្នឹងហើយតើអត់សធាមកតែបខំនឹងមកនឹងធ្វើបានខ្ញុំតើខ្ញុំដាច់ចិត្តមកមានភាពជឿជាក់ចា
អ្នកដែលមានភាពជឿជាក់មកនៅជោគជ័យទាំងម៉ោបងប្អូនបខំមីងបខំម៉ែបខំអត់បានផលទេនិយាយទេខ្ញុំអត់អ្នកណាគេបខំកាត់ទៅធ្វើអីអណាទៅអញ្ចឹងដែលជាបាក់អីសារអញ្ចឹងណាតែពេលអញ្ចឹងខ្ញុំថាអត់ខ្ញុំឃើញគេធ្វើបានអញ្ចឹងខ្ញុំមកដែរលើវត្តបានធ្វើវាដែរចាសบายចិត្តសบายចិត្តមានអារម្មណ៍ថាគាត់ពីមិនឆាត់ឈាមអីមិនភ្លឺអីមិនច្រើនទឹកមុខអីមិនស្រស់ស្រស់អំប្រងច្រើនតែមកដបងឆ្លេកស្លាំងចាស្ទូស្ទូចាលឿនមកតែឡាទេស្រស់ស្រាយឯងអញ្ចឹងអរគុណច្រើនបងជំនួនបានសុខចម្រើនណាចាអឺហើយយើងនឹងមកស្កានទៀតតែគូសារផាញ់ទៀតតែមកជិះសោកនេះអរគុណអរគុណដល់មកដល់នេះគេគេមកស្កានអរគុណបងបងអូអានបាទបាទនេះចូលហ្នឹងសូមថ្វាយបង្គំព្រះសម្ពុទ្ធប្រសារបស់ពុទ្ធក្នុងលោកជាគ្រូនៃមនុស្សនិងទេពតាត្រង់ត្រាងទេស្មាប្រដៅសានចង់អើយដាផ្លូវកណ្ដាមេកេត្រកាអាចកំចាត់ទុកបីចងរៃអាយខ្ចៃខ្ចាត់អាចកាត់សងសារាងទុកបានសាងស្នាព្រះអង្គនៅសពថ្ងៃសានមាននិស័យពីបុរាណប្រឹងរៀនប្រឹងស្ដាប់
ចេចាំបានកាន់តាមលំអានបានក្តីសុខអត់មានសុខណាស្មើក្តីស្ងប់បាញ់ចប់ត្រឹមសុខឃ្លាតចាទុកតាំងពីលោកនេះតទៅមុខក្តីសុខនឹងមានព្រោះធស្ងប់ញោមសូមបង្គំស្ពួនព្រះធម៌ព្រះសង្ឃបវរទាំងសពគ្រប់រួមជាត្រៃរតន៍គូគរពជាមលំត្រជាងនៃលោកាព្រះរូបព្រះធាតុនៃព្រះពុទ្ធវិសុទ្ធតាំងអោព្រះសង្ឃសម្បាសូមគុណត្រៃរតន៍ជួយខែមរាអោយបានសុខខាតរៀងទៅសុខអីទៀតសង្ការេពតទាំងធម្មាំងសង្ខាំងអភិបោជយាមិមិតាបិតាទីនាងគូនាវន្តានាញ់ចមៃហាញ់ចទីការតាំងអតាយៈហេតាយៈសុខាយៈញោមប្រកចំប្រការណាសោះគូជាចំពោះនៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់ដោយគ្រឿងសក្ការៈទាំងឡាយមានទៀននិងធូបជាដើមនេះដើម្បីសេចក្តីចម្រើនដើម្បីសេចក្តីប្រយោជន៍ដើម្បីសេចក្តីសុខដល់អ្នកដ៏មានគុណទាំងឡាយមានមេត្តាបិតាជាដើមផងដល់ខ្ញុំព្រះករុណាផងអកាជាអង្វែងទៅ
นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะរីកេរយានមសកាថ្វាយបង្គំនៃខ្ញុំព្រះករណាចូលមានដល់ព្រះដូចព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រង់ត្រាស់ដឹងនៅញាយធម៌ទាំងពួងដោយប្រប្រីចំពោះព្រះអង្គអត្នានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយស្ទុកអេមេមកអេអេអេតេបេសាហំសម្មាសម្ពុទ្ធវិញ្ជាចរណសម្បាអសកតោលោកវិទូអនន្តរោបុរិសត្តមសារថេសត្ថាឯវៈមនុស្សានំពុទ្ធោភគឯតេតំអរហាតិគុណសង្ឃយត្តំពុទ្ធានសេរសានិមិមិតញ្ចពុទ្ធេឯមេហេសង្ការេហេអភិពោចយិមិភគវេតាធម្មសន្ធិន្ធិកាអាកាលិកាឯហេបសិកាបញ្ចតំវេទិតំពវញ្ញូហៃតេតំស្វាខាតាតិគុណសង្ឃយត្តំធម្មំសេរសានិមិមិតញ្ចធម្មំឯមេហេសង្ការេអភិពោចយិមិនោភកវេតោសាវកសង្ឃោឧចុបដេបន្នោភកវេតោសាវកសង្ឃោញាយបដេបន្នោភកវេតោសាវកសង្ឃោសាមីចេបដេបន្នោភកវេតោសាកសង្ឃោយតិទាំងចត្តារេបរិសាយុគិនិអត្តបរិសាបុគ្គលិឯសភកវេតោសាវេកសង្ឃោអាហុណៃយោបាហុណៃអតិអង្គេណៃយោអញ្ចលិការណៃយោអនន្តរង្គបញ្ញាង្ខេតំលោកំសាតេតំសុបដេបន្នាតិគុណសង្ឃយត្តំសង្ឃាងសេរសានិមិមិតញ្ចសង្ឃេ
អេមេហេសង្ការេហេអបិបោចាយាមេសុតេតអិជាវមជ្ឈិនតនមសណៃយ៉ាងនមសមណ្ណរតនតយ៉ាងយ៉ាងបញ្ញាភិសតទាំងវិបលាំងអាឡាតតាំងតាំងសាឧបភាវេណហតន្តរយោញំសូមនមសកាលហតានសេរសីបងគុំគុនទាំងបាស្ពលលំត្រៃលោកាសូមបនកងកសលឲ្យបានយើងខ្ញុំណាពេញពោស្មាធិរាដូចចលសាធំទូលីសូមឲ្យកំចាត់បងអបមេក៏ទាំងឡាយឲ្យជាងចាញ់ចាឆ្ងាយក្តីអនរាយកំបីនេះទៀមបញ្ញាលៀមជាប្រធានកងបនរាសីមានសម្បត្តិក៏មានមួងដោយគុណនមសកាត្រៃរតនាប្រសើរខ្ពស់សូមអានិសង្ឃនោដាដឋាននេទីណោវន្តាមិចេតយ៉ាងសពបាំងសពបតានេសពតន្តេតាំងសារីរកតិតមាពតੰពន្ធរូបੰសកលੰសតិអំថ្វាយំសូមថ្វាយបង្គំឈ្មោះបារម្ភចៃដីព្រមទេព្រះសារីរកធាននៃព្រះពុទ្ធនិកមហាពោធិព្រឹកដែលគួរណាស់ដោយលំអត់លំអន់ចិត្តបរិសុទ្ធលើកំបងអញ្ជាលីនិកព្រះពុទ្ធរូបដំណាំងព្រះមុនីដែលឋិតនៅគ្រប់ទីឋាននានានោះទាំងអស់ដោយដែលជាអ្នកគុណព្រះមានបុណ្យប្រសើរខ្ពស់ដែលតែងតែរំលងរំដោះទុក្ខភ័យអន្តរសូមឲ្យខ្ញុំបានសុខឃ្លាតចាកទុក្ខផងទាំងឡាយសត្វត្រូវទួចិនឆ្ងាយសូមឲ្យក្លាយមកជាមិត្តសូមតនព្រះអរិយមេថ្លៃវិសិនសូមបានឃើញធម៌ប៉ិនសំដោយចិត្តប្រាថ្នាឧកាសមេយ៉ាងផនទេវិសុងវិសុងរេកណត្ថាយៈទេសរណេនិសហបញ្ចសីលាយេចាមេទុតេយំពេមេយ៉ាងផនទេវិសុងវិសុងរេកណត្ថាយៈទេសរណេនិសហបញ្ចសីលាយេចាមេ
តតេយំពេមេយំបន្តេវិសង្ឃវិសង្ឃរតនតយៈទេសរណេនេសហបញ្ចសីលាយេចមេនមោតស្សបកបយត្តោអរហត្តោសម្មាសម្ពុទ្ធាសនមោតស្សបកវេតអរហត្តោសម្មាសម្ពុទ្ធាសនមោតស្សបកវេតអរហត្តោសម្មាសម្ពុទ្ធាសពុទ្ធំសរណំកច្ឆាមិធម្មំសរណំកច្ឆាមិសង្ឃំសរណំកច្ឆាមិទុតិយំពេពុទ្ធំសរណំកច្ឆាមិទុតិយំពេធម្មំសរណំកច្ឆាមិទុតិយំពេសង្ឃាសរណង្គច្ឆាមិតតិយំពេពុទ្ធំសរណង្គច្ឆាមិតតិយំពេធម្មំសរណង្គច្ឆាមិតតិយំពេសង្ឃាសរណង្គច្ឆាមិបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិអតនេតិនិវេរមណីសិក្ខាបទំសមាទិយាមិកាមេសុមច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាមិមោសាវេទិវេរមណីសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ឈបមាទដ្ឋានាវេរមណីសិក្ខាបទំសមាទិយាមិអិមានិបញ្ចសិក្ខាបទានិសមាទិយាមិអិមានិបញ្ចសិក្ខាបទានិសមាទិយាមិអិមានិបញ្ចសិក្ខាបទានិសមាទិយាមិញោមប្រការណាសូមសមាទានសិក្ខាបទទាំងឡាយ5នេះសូមកុសលចូលជាឧបនិស្ស័យធ្វើឲ្យជាច្បាស់នៅព្រះនិព្វានអៃដរអនាគតកាលទៅខាងមុខនោះពុទ្ធេយោកលិតាទុសោពុទ្ធោកមាទុតំធម្មេយោកលិតាទុសោធម្មោកមាទុតំសង្ឃេយោកលិតាទុសោសង្ឃោកមាទុតំ
តឯណាដែលខ្ញុំព្រះករណាធ្វើឲ្យភ្លៀងធ្លាក់ឲ្យក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទូនោះដល់ខ្ញុំព្រះករណាតើឯណាដែលខ្ញុំព្រះករណាធ្វើឲ្យភ្លៀងភ្លាត់ឲ្យចំពោះលោកឪពុកអ្នកម្ដាយសូមលោកឪពុកអ្នកម្ដាយអត់នៅទូនោះដល់ខ្ញុំព្រះករណាតើឯណាដែលខ្ញុំព្រះករណាធ្វើឲ្យភ្លៀងភ្លាត់ឲ្យក្នុងអាចារណីជាម្ចាស់សូមអាចារណីជាម្ចាស់អត់នៅទូនោះដល់ខ្ញុំព្រះករណាដែលជាខ្ញុំសាងសំអិនសំអាងអនកាយវាចាសូមសុខសាភិរួចពីទុក្ខាឆ្លងដល់ប្រោយមាពុលគឺនិព្វានក្រុមជន់ក្រុមជីកុំឲ្យខ្ញុំឃ្លាតពីសិលនិងទានកំណត់ញាំកើតកំណត់ញាំមេផលជាស្ពានដល់ឋានថ្លៃថ្លាសូមជូនមេផលចំពោះទៅមាតាបិតាគុណគ្រូឧបជាយាចាគុណនិតិកា7សន្តជីដូនជីតារួននៅក្តីណាលោកចាងចែកឋានសូមជូនមេផលកោសតកានកានសូមសុខសេមសានដល់ឋានផលតុងខ្ញុំសូមសច្ចាកើតជាណានាសូមឲ្យបានសុខសូមមានបញ្ញាភ្លឺថ្លាមួមុតពីទុក្ខដល់ប្រណិពានណងយ៉ាងកាញ់ជាកោសលកម្មង្កាយតាពេងកេរីអ្នកមេកាយយេអ្នកវាចាមេអ្នកសាទេទេសសុកតកតងយេសត្តាសញ្ញេណអន្តយេចសត្តាអសញ្ញេកតងបញ្ញាផលំភយយេគេបវន្តោទេយេតੰកតੰសវិតិតੰតិនបញ្ញាផលំមយាយេចតនៈជាណន្តេទេវាកន្ធវានិវេតយសាពេលោកមយេសត្តាជីវន្តារេតោកាមណុញបច្ចនាងសំពេលផនតុមេមេចេតសាពេសត្វទាំងឡាយទាំងពួងដែលដាល់ហើយនៅសេចក្តីទុក្ខសូមឲ្យជាសានបានសេចក្តីទុក្ខទៅតែហើយនៅភ័យសូមឲ្យជាសានបានភ័យទៅដែរហើយនៅសេចក្តីសោកសូមឲ្យជាសានបានសេចក្តីសោកទៅអូ
សាធុសាធុអូចាំបុកតាសូមជួយលើកសេចក្តីសេចក្តី